របៀបបង្កើត Facebook ដោយប្រើអ៊ីមែលបងប្អូនទាំងអស់គ្នាហ្នឹងហើយអញ្ចឹងរបៀបបង្កើតអ៊ីមែលបងប្អូនយើងគឺខ្ញុំបានធ្វើនៅវីដេអូម្សិលមិញរួចហើយបងប្អូនណាបាទអញ្ចឹងខ្ញុំយកអ៊ីមែលហ្នឹងទៅបង្កើត Facebook ម្ដងបងប្អូនណាបាទដោយយើងមិនប្រើលេខទូរស័ព្ទយកទៅបង្កើតអញ្ចឹងយើងប្រើនេះគឺយើងប្រើអ៊ីមែលយកទៅបង្កើត Facebook OK អញ្ចឹងបងប្អូនយើងយើងចូលមកក្នុង Facebook មកខ្ញុំនឹងប្រាប់អំពីរបៀបបង្កើតបងប្អូនណាបាទអញ្ចឹងបងប្អូនយើងយើងចូលទៅបង្កើតទៅបាទយើងធ្វើការរងចាំបន្តិចបងប្អូនណាOK បងប្អូនទាំងអស់គ្នាបាទសម្រាប់ការបង្កើតគឺយើងចូលមកដល់លក្ខណៈបែបនេះបងប្អូនបាទសម្រាប់ការបង្កើតគឺខ្ញុំបង្ហាញមនុស្សជាភាសាខ្មែរបងប្អូនណាបាទហ្នឹងហើយអញ្ចឹងបងប្អូនទាំងអស់គ្នាគឺយើងចូលមកបងប្អូនឃើញពាក្យថាបង្កើតគណនីថ្មីហ៎បាទបងប្អូនហ្នឹងហើយអញ្ចឹងបងប្អូនចុចពាក្យថាបង្កើតគណនីថ្មីបាទសម្រាប់បងប្អូនយើងបង្កើត Facebook ថ្មីថ្មីបាទចុចចូលមក OK យើងរងចាំបន្តិចបងប្អូនណាបាទបន្ទាប់មកបងប្អូនទាំងអស់គ្នាកន្លែងនេះគឺយើងដាក់នាមខ្លួនរបស់យើងមកហើយនេះនាមតកូលប៉ុន្តែខ្ញុំ recommend បងប្អូនយើងដាក់នាមតកូលនៅនេះវិញបាទហ្នឹងហើយយើងដាក់នាមតកូលយើងនៅនេះចាំដាក់ឈ្មោះយើងនៅខាងនេះវិញណាហ្នឹងហើយអញ្ចឹងបងប្អូនទាំងអស់គ្នាឧទាហរណ៍យើងឈ្មោះអីបាទអញ្ចឹងឧទាហរណ៍ថាយើងឈ្មោះឡុងយើងចោះហើយនេះអឺតកូលរបស់យើងនេះយើងតកូលអីចឹងណាបាទឡុងចន្ទនាចឹងចោះOK អញ្ចឹងបងប្អូនយើងបង្កើត Facebook យើងអាចដាក់អក្សរធំដើមដំបូងគឺយើងដាក់អក្សរធំបានណាបាទហ្នឹងហើយអញ្ចឹងយើងដាក់អក្សរធំបាទឡុងឃើញទេដាក់អក្សរធំបាទអក្សរបដើមគឺអក្សរធំបាទបន្ទាប់មកយើងបានវាយឈ្មោះហើយយើងចុចពាក្យថាបន្តបន្តបាទបន្ទាប់មកបងប្អូនទាំងអស់គ្នាយើងដាក់ថ្ងៃខែឆ្នាំកំណើតអញ្ចឹងណាដូចតែយើងកើតថ្ងៃណាខែណាឆ្នាំណាអីចឹងទៅបងប្អូនទាំងអស់គ្នាណាបាទអញ្ចឹងដូចតែបើសិនតែយើងកើតថ្ងៃទី11យើងដាក់11មកបាទយើងកើតខែណាបាទខែកញ្ញាឬមួយក៏សីហាបងប្អូនណាបាទអញ្ចឹងដូចថាយើងយកកញ្ញាអញ្ចឹងទៅអានេះឆ្នាំឆ្នាំអីគេយើងកើតឆ្នាំណាឆ្នាំណាអញ្ចឹងបងប្អូនណាហ្នឹងហើយឆ្នាំប៉ុន្មានពាន់អញ្ចឹងទៅបាទអញ្ចឹងយើងអូសមើលទៅអូសចុះមកក្រោមជុំណាបាទកើតឆ្នាំប៉ុន្មានពាន់95 94 93អញ្ចឹង92អញ្ចឹងទៅ91បាទឬមួយ9គាត់បាទឧទាហរណ៍ខ្ញុំកើតឆ្នាំណាអញ្ចឹងទៅបាទអញ្ចឹងឧទាហរណ៍ថាខ្ញុំដាក់1989បាទបន្ទាប់មកបងប្អូនអរគ្នាចុចពាក្យថាបណ្ដុំណាចុចពាក្យថាបណ្ដុំOK បន្ទាប់មកបងប្អូនចុចពាក្យថាបន្ទាប់បាទអញ្ចឹងយើងភេទប្រុសឬមួយក៏ភេទស្រីបើភេទប្រុសយើងយកប្រុសទៅភេទស្រីយកភេទស្រីទៅណាយ៉ាអញ្ចឹងយើងភេទប្រុសទៅយកភេទប្រុសហើយចុចពាក្យថាបន្ទាប់យើងធ្វើការរងចាំបន្ទាប់មកបងប្អូនទាំងអស់គ្នាយើងបង្កើតហ្នឹងតាមរយៈអ៊ីមែលឬមួយក៏លេខទូរស័ព្ទបើបង្កើតតាមរយៈលេខទូរស័ព្ទវាមានជម្រើសយើងពីរបាទបើតាមរយៈលេខទូរស័ព្ទយើងចុចយកនេះណានេះយើងយកម្ដងតុកលើហ្នឹងមកបើយើងបង្កើតតាមអ៊ីមែលត្រូវហើយយើងមិនចាំចុចអានេះទេណាយើងវាយអ៊ីមែលរបស់យើងចូលតែម្ដងតុកលើហ្នឹងមកបាទហើយយើងវាយអ៊ីមែលយើងចូលមកបងប្អូនណាដូចថាអ៊ីមែលយើងអ៊ីមែលអីគេខ្លះវាយចូលមកណាបាទបាទអញ្ចឹងខ្ញុំសុំវាយ .gmail.com OK អញ្ចឹងបងប្អូនទាំងអស់គ្នាខ្ញុំបានវាយអ៊ីមែលចូលហើយបងប្អូនទាំងអស់គ្នាតមកយើងចុចបន្ទាប់បាទយើងធ្វើការរងចាំបន្តិចបន្ទាប់មកបងប្អូនទាំងអស់គ្នាយើងវាយពាក្យសម្ងាត់របស់យើងមកយើងបង្កើតពាក្យសម្ងាត់ណាបាទយើងបង្កើតពាក្យសម្ងាត់ថ្មីចាំបងប្អូនយើងបង្កើតហើយយើងកត់ទុកណាកុំឲ្យភ្លេចបាទចាំបងប្អូនយើងបង្កើតទៅបាទនៅពេលណាដែលខ្ញុំបានបង្កើតពាក្យសម្ងាត់រួចហើយខ្ញុំបានកត់ទុករួចហើយបងប្អូនចុចពាក្យថាបន្ទាប់បាទយើងធ្វើការរងចាំបន្តិចបងប្អូនបាទអញ្ចឹងបងប្អូនទាំងអស់គ្នាកន្លែងនេះគេឲ្យយើងរក្សាទុកព័ត៌មានចូលបាទចាំបងប្អូនយកពាក្យថារក្សាទុកទៅបាទបន្ទាប់មកបងប្អូនយើងកន្លែងនេះយល់ព្រមទៅនឹងលក្ខខណ្ឌអញ្ចឹងយើងយកពាក្យថាខ្ញុំយល់ហើយខ្ញុំយល់ព្រមបាទយើងធ្វើការរងចាំបន្តិចបងប្អូនបាទអញ្ចឹងយើងបង្កើត Facebook ធ្វើម៉េចដើម្បីកុំឲ្យខូចបងប្អូនណាបាទ ចាំចុងកតុយខ្ញុំបញ្យល់បន្តិចហើយខ្ញុំធ្វើបង្ហាញបន្តិចណាហ្នឹងហើយបងប្អូនខ្លះបង្កើតបង្កើតចឹងខូចទៅវិញអីចឹងទៅបាទมันបាន10នាទីចឹងខូចទៅវិញចឹងណាបាទអញ្ចឹងយើងត្រូវរងចាំឲ្យដំណើរការបងប្អូនណាកុំចុចថយចុចបិទចុចចេញណាហ្នឹងហើយបាទអញ្ចឹងបងប្អូនគេឲ្យយើងបញ្ជាក់លេខកូដពីអ៊ីមែលហ្នឹងហើយអញ្ចឹងយើងចូលទៅយកលេខកូដមកគេផ្ញើលេខកូដទៅណាផ្ញើលេខកូដទៅអ៊ីមែលហ្នឹងយើងចូលទៅក្នុង Gmail ទៅបាទនៅពេលណាដែលយើងចូលមកអត់ឃើញបងប្អូនយកម្រាមដៃ refresh បាទយកម្រាមដៃសង្កត់ហើយទាញចូលមកក្រោមមក refresh មកលេខកូដលោតមកឃើញទេលេខកូដលេខមកអញ្ចឹងយើងយើងយកទៅវាយចូលមកបងប្អូន082បាទយើងយកវាយចូលមក082តានៅពេលណាដែលយើងវាយលេខកូដចូលហើយបងប្អូនចុចវាទៅបន្តមកអាហ្នឹងយកលេខកូដរបស់បងប្អូនមិនមែនយកលេខកូដនេះទេណាអត់ត្រូវទេបងប្អូនណាយកលេខកូដរបស់បងប្អូនបាទបន្ទាប់មកយើងរងចាំបន្តិចកន្លែងនេះគេឲ្យយើងដាក់អញ្ចឹងបងប្អូនយើងយើងកុំអាលបញ្ចូលរូបភាពយើងចុចពាក្យថារំលងយើងរងចាំបងប្អូនណាបាទហ្នឹងហើយសូមស្វាគមន៍មកកាន់ Facebook បន្ទាប់មកបងប្អូនទាំងអស់គ្នាយើងចុចពាក្យថាបើកធ្វើតាមខ្ញុំមួយមួយណាបងប្អូនណាបាទបាទអញ្ចឹងនេះអាចនឹងខូចទៅវិញពេលបង្កើតហើយបាទយើងរងចាំកុំចុចថយចុចបិទឲ្យសោះបន្ទាប់មកគេ recommend ឲ្យបងប្អូនយើងបាទ tag add friend ឲ្យបាន5នាក់បាទនៅក្នុងការបង្កើតដំបូងណាហ្នឹងហើយអាហ្នឹងស្តង់ដាររបស់គេអញ្ចឹងបងប្អូនយើងអាចជ្រើសរើស friend ដែលយើងចង់បានបានណាបាទបើយើងអត់ចង់បាន friend ទាំងអស់ហ្នឹងណាបាទយើងអាចដក tick បានអាចដក tick friend ទាំងអស់ហ្នឹងបានណាបាទបន្ទាប់មកយើងអាចរក friend ផ្សេងទៀតយើងអាចអូសមើល friend ផ្សេងទៀតដែលយើងចង់បានអញ្ចឹងណាហ្នឹងហើយបាទ OK បាន5នាក់ហើយបងប្អូនយើងចុចពាក្យថា add friend ហ្នឹងមកបន្ទាប់មកបងប្អូនយើងបើសិនជាគេឲ្យយើងវាយលេខទូរស័ព្ទបញ្ចូលណាបាទបើសិនជាយើងចង់ដាក់ក៏ដាក់ទៅបើយើងអត់ទេបងប្អូននេះចុចពាក្យថារំលងនេះរំលងគេឲ្យជំរើសយើងដែរបាទបើសិនជាគេអត់ឲ្យជំរើសយើងទេដាច់ខាតគឺគេត្រូវតែឲ្យយើងបញ្ចូលលេខទូរស័ព្ទប៉ុន្តែនេះគេឲ្យយើងរំលងអញ្ចឹងគេមានជំរើសពីរណាបាទពេលណាដែលយើងបើសិនយើងដាក់លេខទូរស័ព្ទបីលេខទូរស័ព្ទយើងចូលហើយបងប្អូនចុចពាក្យថាបញ្ចូលលេខចឹងទៅប៉ុន្តែយើងអត់ដាក់ទេយើងយកពាក្យថារំលងអានេះយើងមានជំរើសបាទអញ្ចឹងបងប្អូនទាំងអស់គ្នាយើងចូលមកដល់ក្នុង Facebook អញ្ចឹងបង្កើត Facebook ដើម្បីកុំឲ្យខូចទៅវិញបងប្អូនយើងទី1ជំហានទី1បងប្អូនຕົកលើ profile បងប្អូនត្រូវតាំង profile របស់យើងបាទនេះតាំង profile តាំង profile ដាក់រូបយើងច្បាស់លាស់ពិតប្រាកដមកណាបាទຕົកលើនឹងមកបន្ទាប់មកបងប្អូនយកពាក្យថាជ្រើសរើសរូបភាពបាទចុចលើមកបាទអញ្ចឹងបងប្អូនយើងចង់សេរីរូបភាពຕົកលើនេះចុចលើនឹងមកបងប្អូនយើងអូសចុះមកក្រោមតិចមកគេយើងអាចសេរីបានចុចពាក្យថារួចរាល់ចុចពាក្យថារក្សាទុកយើងបានដាក់រូបភាពមកហើយបាទ profile តមកយើងដាក់ cover ម្ដងຕົកលើនឹងមកបងប្អូនយកពាក្យថាផ្ទុកឡើងរូបថតបាទផ្ទុកឡើងរូបថតបាទអញ្ចឹងបងប្អូនយើងយើងទាញចុះមកក្រោមហៀតមិនឲ្យស្អាតអញ្ចឹងណាហ្នឹងហើយតោះមកយើងដោះធិចមកហើយយើងចុចរក្សាទុកមកបាទយើងរងចាំបន្តិចបងប្អូនណាហ្នឹងហើយវីដេអូហ្នឹងវែងបន្តិចហើយបងប្អូនណាបាទហ្នឹងហើយអញ្ចឹងបងប្អូនយើងនៅពេលណាដែលយើងបានបង្កើតបាទបង្កើតដាក់ profile ដាក់ cover ហើយបងប្អូនចុចផុសបាទផុសបងប្អូនចុចកន្លែងនេះណាចុចកន្លែងនេះផុសរូបយើងសិនហើយយើងសរសេរចំណងជើងទៅបាទសេចំណងជើងបងប្អូនណាបាទឧទាហរណ៍ថា Hello everyone ចឹងចាស់បងប្អូនសេខ្មែរអីសេទៅបាទបាទចុះបងប្អូនសេភាសាខ្មែរក៏បានសេអង់គ្លេសក៏បានតាមអ្វីដែលបងប្អូនចង់ធ្វើណាបាទចុចពាក្យថាធ្វើរួចមកបន្ទាប់មកបងប្អូនយើងយើងមកមើលកន្លែងនេះបាទនេះតុកលើមនុស្សហ្នឹងមកបាទបន្ទាប់មកបងប្អូនទាំងអស់គ្នាយើងមកមើលកន្លែងនេះបើសិនតែគេ update ណា profile នៅខាងក្រោមនេះបើ friend មិត្តភ័ក្តិហ្នឹងនៅខាងលើបងប្អូនយកខាងលើទៅប៉ុន្តែបើសិននៅខាងក្រោមបងប្អូនចុចពាក្យថាមិត្តភ័ក្តិកន្លែងនេះដើម្បីយើងដាក់ជា public ណាបងប្អូនយើង tick យកសាធារណៈណាបាទអាហ្នឹងយើងផុសរូបហ្នឹងមិនថា friend មិនថាអ្នកមិនដែលមិនមែនជា friend ទេបានមើលឃើញការផុសរបស់យើងប៉ុន្តែយើងកុំភ្លេចគ្រីសកន្លែងនេះក្រោមគេកន្លែងកំណត់ជាអ្នកទទួលលំនាំដើម tick លើកន្លែងហ្នឹង ហេតុអីបាន tick ហ្នឹងកន្លែងហ្នឹងព្រោះអីពេលណាដែលយើង tick ហ្នឹងគឺជាប់ជាសាធារណៈជារៀងរហូតបាទបើយើងអត់ tick កន្លែងហ្នឹងទេយើងចុចពាក្យថារក្សាទុកថ្ងៃក្រោយលោតមក friend វិញដែរអញ្ចឹងណាបាទចាំបងប្អូនយើង tick បែបហ្នឹងហើយចុចពាក្យថារក្សាទុកតមកចុចពាក្យថាបង្ហោះមកយើងរងចាំអញ្ចឹងយើងផុសអាហ្នឹងចប់យើងផុសមួយស្លឹកទៀតផុសមួយស្លឹកទៀតចប់ផុសមួយស្លឹកទៀតផុសឲ្យបាន5ស្លឹករូបថតផុសឲ្យបាន5ស្លឹកចប់អាហ្នឹងមួយផុសមួយទៀតចប់អាហ្នឹងមួយផុសមួយទៀតឲ្យបាន5ដងឲ្យបាន5ស្លឹកបាទហើយបន្ទាប់មកផុសរូបហើយទូនាទីបងប្អូនយើងអឺយើងកុំ add គេទៀតណាបាទរងចាំ2 3ថ្ងៃ add គេ2នាក់រងចាំ2 3ថ្ងៃ add គេ2នាក់តែ add សម្រុកអាចនឹងខូច account របស់យើងបាទអាចនឹងខូច account អញ្ចឹងយើងចាំទទួលគេទៅបាទបងប្អូនណាហ្នឹងហើយហើយយើងធ្វើការរៀបចំទៅបងប្អូនណារៀបចំយើងទីកន្លែងកំណើតយើងនៅណាអីនៅណាចាទីតាំងយើងនៅណារស់នៅណាអញ្ចឹងណាបាទអញ្ចឹងបងប្អូនយើងរៀបចំទៅបងប្អូនណាកែសម្រួលនេះបាទមើលព័ត៌មានឬមួយក៏យកកន្លែងកែព័ត៌មាននេះបងប្អូនចុចលុយមកបាទអញ្ចឹងបងប្អូនយើងនេះបងប្អូនយើងបញ្ចូលកន្លែងហ្នឹងមកហើយបងប្អូនយើងធ្វើការរៀបចំមកបាទដើម្បីឲ្យ account របស់យើងហ្នឹងកាន់តែរឹងមាំណាបាទរៀបចំមកដាក់ឈ្មោះទីតាំងការងារអីហ្នឹងរៀននៅណាអីនៅណាបច្ចុប្បន្នអីចឹងណាបាទទីកន្លែងកំណើតអីចឹងដាក់មកបងប្អូនណាហ្នឹងហើយរៀបចំខ្លួនឯងទៅណាបាទហ្នឹងហើយវីដេអូនេះវែងខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹង។